សួស្តីបងប្អូនទាំងអស់គ្នាបងប្អូន MMO ដៃថ្មីទាំងអស់គ្នាអឺចង់និយាយថាធ្វើជា MMO មិនគិតលើ follow ឯងបងប្អូន follower ឬក៏បងប្អូនតាមរកអ្នក follow ទេអឺអ្វីដែលបងប្អូនចង់បានគឺបងប្អូនព្យាយាមផលិតវីដេអូបងប្អូនផលិត content ឲ្យបានច្រើនណាអឺអ្នក follow នឹង follow របស់យើងដោយខ្លួនឯងហើយហើយមិនបាច់តាមខាងអឺដៃថ្មីឬដៃចាស់គាត់មួយចំនួនគាត់ប្រាប់បងប្អូនថាចូល comment ក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងចូលទៅលេងផ្ទះបងប្អូនវិញកុំតាម follow ឲ្យបងប្អូនបើសិនជាគេពេញចិត្តយើងគេ follow page របស់យើងឲ្យបងប្អូនតែបើសិនជាគេអត់ពេញចិត្តយើងទេ page របស់យើងទោះមាន follow ច្រើនក៏អត់ប្រយោជន៍ដែរបងប្អូនមាន follow មានប្រយោជន៍អីបើសិនជាយើងអត់សូវចេះផលិតវីដេអូផងណាយើងអត់មានវីដេអូដែលមានគុណភាពឲ្យគេមើលផងអញ្ចឹងទោះមាន follow ច្រើនក៏ដោយទោះមានអ្នកតាមដានច្រើនប៉ុន្តែវីដេអូរបស់យើងអត់មានគុណភាពផងណាអញ្ចឹងផុសចោលផុសចោលផុសចោលអត់សូវមានអ្នកមើលទេបងប្អូនដល់យើងធ្វើវីដេអូដែលមានគុណភាពហើយខ្ញុំអត់សូវដែរចេញវីដេអូទេបងប្អូនព្រោះដោយសារខ្ញុំរវល់ការងារយូរយូរខ្ញុំចេញម្ដងហើយមួយអាទិត្យណាពីរអាទិត្យហើយបាទខ្ញុំចេញវីដេអូបានម្ដងអញ្ចឹងហើយអត់សូវមានអ្នកមើលរបស់ខ្ញុំទេបងប្អូនហើយបងប្អូនព្យាយាមផុសអ្នកដៃថ្មីទាំងអស់គ្នាអ្នកដៃចាស់ខ្ញុំអត់អត់ប្រាប់ទេព្រោះអ្នកដៃចាស់គាត់ដឹងហើយខ្ញុំប្រាប់អ្នកដៃថ្មីហ្នឹងហើយបងប្អូនវីដេអូមានប៉ុណ្្នឹងឯងបងប្អូន។